យើងយ៉ាងយ៉ាងអញ្ចឹងព្រោះអីមិនសិនឡេសឺវាជួយសម្លាប់មេរោគអ្ហាកុំភ្លេចមាត់ហ៎បងមាត់ទៅមកជូដាក់នឹងតិចហ្នឹងវាមកក៏អូបហ៎ឆ្ងុយហ្មងទៅដល់អ្នកគ្នាខ្ញុំនៅទីណូ clinic មកព្យាបាលមុខម្ដងទៀតហើយហើយមុខខ្ញុំសក់ឈើមែនតើអាយអានឹងខ្ញុំព្យាបាលតាមបានម្ដងហ្នឹងណាហើយមកទឹកទៀតឥឡូវនេះខ្ញុំត្រូវ remove make up ចេញដើម្បីបាញ់ laserសារាយគុណនៅស៊ីណូ clinic ហឺតអត់បងអត់ហឺតអីទេអត់តាន់ធ្វើអីអងបានអីហឺត How do you feel? I'm feel exciting to get this face done. Make up one more. How much for this service, Hua? កាព្យាបាលនេះដោយព្យាបាលមុខមុន6ដងអស់200ម៉ែនបង218 6ដងអំបើបើវងលិតបាត់ឡើយលិតបាត់តែអូមកអត់ទេមានតែទេតែតែ with all product ពីអត់ដល់8ហ្នឹងថ្លៃសេវាកម្មតើបងអីជួយឆាតក្រាស់នេះក្រាស់នេះលើតោះចាំជួយបិទវាមកទេឃ្លីនអត់ទៅក្រាស់នេះជាប់អងទេបងអើគេសួរថាអាតម្លៃ218ព្យាបាល6ដងហ្នឹងបូកទាំងថ្នាំ skin care មានគេឲ្យយកទៅប្រើតាអឺបូកទាំងហ្នឹងហ៎ហ្នឹងហើយបូកចាំថាចាំបូកឆែកមើលផ្លែណាឲ្យស្រួលឆែកតចាំនឹងអរគ្នាបងស្រីនឹងគាត់ខាងគាត់ណធ្វើអញ្ចឹងណាដូចអញ្ចឹងទៅនេះហែចាំផ្លែចាំយូរឆាយប្រាប់ថាអមាត់ពីដល់ពីយ៉ាងបានរីកតារីកពីតាមមានតម្លៃ40អញ្ចឹងម្ដង40អងនេះមកហ្នឹងហើយបើតែមានផលិតផលអីទៅមានបងណោះមាន skin care ឲ្យប្រើអញ្ចឹងព្យាបាលហើយក៏មានជា skin care ឲ្យប្រើបន្ទាប់ពីការព្យាបាលដែរជួយមើលច្រើនណាស់មើលទៅlove your eye my angle my my name nan nan angle ah angle you you chong chob phơ hai trâu đâm rơi ới tới à mèn đâm rơi cái phê ngoài đây ta phê ngoài thôi hay chăng cứ miên trâu miên chi phật phal tới phơ mong đâm bay ới đây ta
thai chất thai tòm chẳng hạn nữa. Còn remove make up. Bây đó. Tới ban mà đó ngay một like lăng ở nhóm tới ban lớn nắng chỉ lực tí bí á này nhóm không? Lực tí mũi cứ nhóm mẹn cho thành dễ ấy, lực tí mũi ấy môn bộ đôi bọn sẽ gọt bùng mà ra một nhóm lớn nữa còn cột cả đằng này còn ở đằng này cứ muốn thủng thống hai snap mà rồi snap mỏng có ta lớn sọ chờ nè mẹ đấy bông bông anh kinh sọ chờ nè sọ chờ so I mean we don't have to pay for skincare product because it's already included right nó ngay bông bông anh đưa ra từ lại nó kề set mọi người chẳng vậy ha miền tặng chốt skincare nó không nâng ngay hay kề nông kẹt tha skincare nó từ lại mà nó không nâng sẹo mong bớt dần chiều ngay chẳng đang bỏ miền tay mấy bông cho từ can xì nô pay tớ bà cứ miền sầm lạnh sắp chỉ lấy từ sạm mà sạm tay mà đó sạm bay và pay vào bùa vậy xong vô môn tụi tôi tránh mà nhịch thân nôm á thân nôm ai ôn chịt nịch talk about acne treatment ấn nó ngay ngoài thở ra để lại đỏ ra chữ ớt bình nắng ớt đi napkin muốn nhung cả muốn đứa bọn chân Thank you.
ឃើញឃើញខ្លាំងវិញវិញទុកយូរពេកอันนี้มันดันนั้นเลยนี่มันขนาดเยอะจังมันเป็นเยอะจังมากเดี๋ยวนะเปียบมองจับด้านมันทายมาปัญหาเยอะตลอดติ้งติ้งนั่นมาจับใหญ่มั้งยังยิงมันตุ้ยให้มันยังจับไม่ได้นั่นไงจับจังคอยปูนไอ้เมนได้สติละได้สายมันปูจับបាទចតមុនយើងវាអត់មានក្បាលនឹងចេញទៅអត់ចេញកងតាចេញកងតាមិនวิปีก่อนใช่ไหมใช่ไหมจอบเอเดนมันนัดให้ท้องสบายเหรอนั่นนะอุ้ยนั่งจ้าวจ้าต้องกันเนี่ยก้มป่าก้มป่าชิดติអានឹងខ្ញុំជឿខ្លាំងហើយវាខ្ទប់អូខេជឿអូច្បាស់តិចណាមើលហើយអត់ឈាមអូអូសាល់តាចាអូខេអូខេចង់មើលមុនសាប់ដល់មកបាត់ម៉ាសិនមែនណណណឹកញោមមកអូខ្ញុំណឹកយើងដែរហ្នឹងមកលើក្រោយដល់បានជួបគ្នាយូរជាងហ្នឹងហើយឥឡូវយើងធ្វើបន្តមកបាត់ម៉ាវាជួយកុំឲ្យកំហមកពួកយើងពេលយើងញែកហើយបាទ
ោជាបាមុខឯងតែចាំកោខ្ញងមកណែណែនៅស៊ីណូគ្លីនិកបងបើសិនបើសិនអ្នកអរគ្នាដឹងថាញ៉ល់លើពងជាបានណាទេខ្ញុំ live នឹង caption នៅលើ video នឹងគឺមានឈ្មោះ page ស៊ីណូគ្លីនិកឲ្យ click ចូលទៅមើលក្នុងនឹងទៅអឺមកខ្ញុំ slash ចេះបានឯងមិន slash បើក្រែមអត់តាន់បាត់ថ្ងៃនេះលើក្រែម slash លើក្រែមរបៀបនោះតាស្អាតតាក់ផុសអញ្ចឹងអេអស់ហើយសៃសៃអូខេទុកខ្ញុំទៀតចង់ធ្វើចំហអស់ហ្មងអឺសម្រាប់តម្លៃអីនៅក្នុង page ស៊ីណូក៏មានដែរមែនអត់បងនេះហ្នឹងហើយសម្រាប់តម្លៃនៅក្នុង page ស៊ីណូមានទាំងអស់ហ្នឹងហើយគេធ្វើឲ្យគេឥឡូវនឹងបិទមកតិចមកហើយមិនតិចទៀតនឹងគឺខ្ញុំបាញ់ laser មណិតអរគុណ see you soon BB មុននឹងខ្ញុំឃើញ comment មួយថាអឺនិយាយថាការពីមុនមកខ្ញុំដូចបងឯងអញ្ចឹងបបាក់ចិត្តណាហឿងមុននឹងមួយមកប៉ះពោះអារម្មណ៍ខ្លាំងហ្មងអត់ជឿជាក់បានតិចណាស់ទៅបីផាត់មុខបិទមិនក្តោយក៏នៅអារម្មណ៍ណាស់ហឿងមុននឹងមួយអឺខ្ញុំបិទឡាយនឹងសិនហើយចាំពេលខ្ញុំបាញ់ laser ខ្ញុំឡាយមកតង់ទៀតអរគុណអ្នកនាងមើលបាយអរគុណ